Jean Michel Philippi ban ban chmien luk Jean Michel Philippi khnyom khoeng luk do chea teup tae banchop sephau muoy sephau nyei pi ti krong Phnom Penh hai luk dak chamnong cheung tha kamsan ti krong Phnom Penh mien nei tha mai kamsan ti krong Phnom Penh mien nei tha da tusana ti krong Phnom Penh pi tambon muoy teu tambon muoy da meu ay dae nei ti krong Phnom Penh ដែលទីក្រុងភ្នំពេញពីតំបន់មួយទៅតំបន់មួយពីសម័យមួយទៅសម័យមួយទៀតដល់នឹងឡាអឺពំតែទៅពេលដែលខ្ញុំចាប់ផ្ដើមសរសេរសៀវភៅនេះអូខេខ្ញុំចាប់ផ្ដើមសរសេរសៀវភៅនេះពីព្រោះខ្ញុំអត់ចង់សរសេរសៀវភៅសកលវិទ្យាល័យមួយទៀតអូខេខ្ញុំចង់សរសេរសៀវភៅដែលវាមានជាសៀវភៅសម្រាប់និស្សិតតែប៉ុណ្ណោះ OK, ប៉ុន្តែជាពើគឺជាសម្រាប់មនុស្សទាំងអស់ទាំងអស់គ្នាមកគេមនុស្សដែលចង់ដើរនៅភ្នំពេញបងពិបាកដែរនៅភ្នំពេញទីក្រុងប៉ារីសឬដែរនៅភ្នំពេញមានកាពិបាកកាពិបាកច្រើនប៉ុន្តែអូខេនេះគឺជាកាដំណើរពីអូខេតំបន់មួយទៅតំបន់មួយទៀតពីសម័យមួយទៅសម័យមួយទៀតគោលបំណងជាពើនេះគឺបង្ហាញថាភ្នំពេញមានប្រយោជន៍ ធម្មតាមានប្រយោជន៍មានសម្រាប់ផ្នែកនិងសម្រាប់ជនជាតិបរទេសភ្នំពេញអាចមានប្រយោជន៍ទេភ្នំពេញគឺជារាជវាំងសារមន្ទីរជាតិទួលស្លែងបាទកន្លែងនោះតាមពិតមិនមែនមានតែប៉ុណ្្នឹងវត្តភ្នំតាមខ្ញុំយល់អូខេក្រៅពីកន្លែងទាំងហ្នឹងអូខេតែមានប្រយោជន៍ជារាជវាំងមានប្រយោជន៍សារមន្ទីរជាតិសាមញ្ញណាប៉ុន្តែមានកន្លែងផ្សេងទៀតដែលមានប្រយោជន៍ដែរ ដូចជាមានអ្វីខ្លះលោកបានអាចជួយបញ្ជាក់ប្រាប់ខ្ញុំបានបាទដូចជាអូខេកន្លែងដែលមានប្រេសនីណាដូចជាផ្លូវដើម្បីពីផ្សារចាស់ទៅផ្សារកណ្ដាលមិនបានលោកថាផ្លូវនឹងមានប្រយោជន៍ផ្លូវដល់3ហ្នឹងអាចជាកន្លែងចិនមួយរយភាគរយអូខេមុនជិតសិតប្រាំគឺជាកន្លែងដែលមានជនជាតិចិនទាំងហ្នឹងគឺជាផ្លូវដែលគ្មានណានាយពីសាខ្មែរកាលមុនគ្នាពីសាទីជីវមានផ្លូវមួយទៀតដែលសម្រាប់ខ្ញុំមានប្រយោជន៍មែនគឺជាផ្លូវសកហុកអូខេផ្ល
chiet ta chun chiet ka tong mun song kriem okay sa wat ai dai lok ban ai chui pya ban ni ka bo wat ni ke chiet wat ka tong boran okay mien wat o chen okay ne mo tun le okay tre da man tuit pa hel me roi met okay bat twein einen ne tinu mien prasat boran mien salarien mien wat boran ke chiet wat ka tong einen mien dan ban providence ke nein del mien eglise Ba mien pravi hier. Okay, api wat prete Kampuchia. Okay. Ani kamun ke chie residence lum ne tan. Ne mien kamuk residence mien akie savoya day. Okay. Mien preseni mien snankartan pos polis. Snankartan. Ne kena mien grand hotel sont akie tom. Okay. Ani som kandai. Krong mien pi ati moi ke chie sta pataya kam ati pi ok ke chie rachna krong ba ancheng ok net nong isai rachna krong pnom peng ok mien padewat ok jam noen bay ati moi pi pel da pnom peng klai te chie pria richenich nam me poan pram bay roi oksep pram ok dal me poan pram bayroi kase prampi ani ke chie pe samar bap ani kumbarang okay samai timoi
អាទី2អូខេតង់ពីឆ្នាំ1925ដល់1940អានេះគឺជាឧទាហរណ៍អូខេស្ថានីយ៍រថភ្លើងស្ថានីយ៍រថភ្លើងគឺជាផ្លូវទៅវត្តភ្នំអូខេដែលមានសាប់ថ្ងៃរបស់សាឡាបារាំងសាន់តាគីលរ៉ូយ៉ាល់បណ្ណាល័យជាតិអូខេអញ្ញងអូខេការិយាល័យរបស់បណ្ណាល័យគុំបារាំងសាប់ថ្ងៃនេះក្រសួងសេដ្ឋកិច្ចនិងរញ្ញវត្ថុនិងសេះគ្រូស្ពតទីវកាល់មុនដែលគេបានបំប្រាក់ឡើងស្ថានទូតអាមេរិកបាននឹងបាទទី2អានឹងអតិបៃអូខេគឺជាសង្គមរេនីយុំពីឆ្នាំ1955ដល់1970អូខេរត់ប្រហាឡងណាអានេះគឺជាបដិវត្តអូខេចាំនួនបៃដែលធ្វើអូខេភ្នំពេញដែលយើងស្គាល់សប្តាហ៍ថ្ងៃនេះសូមអរគុណលោកហ្សង់មីសែលហ្វីលីពីបាទអរគុណបាទ